là lại nè ô bay như thế này ba ô lại chưa được lão ấy ba mình tới lại nà tiền đấy ai được non được non tiền còn phải đại thế mà ngay rồi cho nó ban màn đấy nhất ta ban mà hậu mà hậu សួស្តីបងប្អូនយើងទាំងអស់គ្នាកាលពេលម្សិលមិញនេះថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2022នៅលើបណ្ដាញសង្គមជាពិសេស Facebook TikTok ឃើញថាផ្ទុះនៅក្តីអាណិតអសូរខ្លាំងមែនទែនទៅលើបរិមម្នាក់ដែលជាអ្នករើសអាចារ្យហើយគាត់ក៏ត្រូវបានសមត្ថកិច្ចធ្វើអំពើហិង្សាមួយចំនួនទៅលើគាត់ដូចជាវាយទៅលើគាត់ឯច្រើនបណ្ដាលឲ្យវីដេអូនោះផងដែរត្រូវបានប្រជាពលរដ្ឋយើងបានថតជាប់នៅសកម្មភាពទាំងអស់នោះហើយក៏បានយកទៅបង្ហោះនៅលើបណ្ដាញសង្គមធ្វើឲ្យមហាជនដែលបានទស្សនាវីដេអូនោះមានក្តីអាណិតអសូរជាពន់ពេកហើយអ្នកខ្លះក៏បានលើកឡើងក៏ដូចជាវិភាគវិញ្ញាជាច្រើនតទៅទៅនឹងរឿងនេះផងដែរហើយយ៉ាងណាមិញឃើញថាប្រហែលម៉ោងក្រោយមកក៏ឃើញថាព័ត៌មានចុងក្រោយសមត្ថកិច្ចដែលបានប្រើអំពើហិង្សាទៅលើបុរសនោះផងដែរត្រូវបានថ្នាក់លើបាទបញ្ឈរឈ្មោះរយៈពេល6ខែក៏ដូចជាមានចំណាត់ការមួយចំនួនផងដែរទៅលើពួកគាត់ហើយយ៉ាងណាមិញនៅថ្ងៃនេះផងដែរបាទបងប្អូនទាំងអស់គ្នានៅថ្ងៃនេះតតែម្ដងគឺថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2022នេះបរិះដែលជាអ្នករៀបចំនោះផងដែរក៏ត្រូវបានទទួលនៅរទេះរុញរបស់ខ្លួនរទេះដែលយកទៅប្រកបរបរចិញ្ចឹមជីវិតជាប្រចាំថ្ងៃនេះផងដែរក៏ត្រូវបានសមាជិកបានប្រកល់ជូនវិញនេះគឺជាសកម្មភាពមួយចំនួនដែលយើងខ្ញុំបានព្យាយាមបងប្អូនគឺព្យាយាមមែនទែនជិះទៅរកគាត់ដោយសារតែឮដំណឹងថាគាត់បានស្នាក់នៅម្ដុំបាក់ទូបងប្អូនទម្រាំទៅរកគាត់ឃើញបងប្អូនគឺពិតជាមានការតស៊ូខ្លាំងមែនទែនព្យាយាមរកមែនទែនបងប្អូនជិះជុំវិញសាលាបាក់ទូ2-3ជុំហើយក៏នៅតែមិនឃើញគាត់និយាយរួមទៅគឺនៅជុំវិញព្រំពេញតែម្ដងបងប្អូនគឺគាត់ដើរចល័តតែម្ដងគាត់មិនមែននៅតែមួយកន្លែងទេបានថាមួយថ្ងៃមួយថ្ងៃដើម្បីជីវិតដើម្បីការតស៊ូដើម្បីក្រពះដើម្បីចិញ្ចឹមគ្រួសាររបស់ខ្លួនគាត់គឺពិតជាមានការតស៊ូនិងខិតខំខ្លាំងមែនទែនហើយនៅទីបំផុតបងប្អូនក៏រកគាត់ឃើញដែលគាត់កំពុងតែដើររើសអាចារ្យប្រចាំថ្ងៃដូចជាគាត់ធ្វើកន្លងមកអញ្ចឹងដែរយើងក៏បានសាកសួរទៅគាត់មួយចំនួនផងដែរតទៅទៅនឹងជីវិតជីវភាពប្រចាំថ្ងៃរបស់គាត់ឯច្រើនបងប្អូនឃើញថាសម្ដីរបស់គាត់គឺពិតជា slow និងគួរឲ្យអាណិតខ្លាំងមែនទែនបងប្អូននៅពេលដែលបាននិយាយជាមួយគាត់គឺគាត់ពិតជាសុភាពគាត់ពិតជាគួរអាណិតនិងអាសូរខ្លាំងមែនទែនគាត់ក៏បានប្រាប់ផងដែរបងប្អូនគាត់ថាគាត់គឺមានស្រុកកំណើតនៅឯស្រុកស្វាយអន្តរខេត្តព្រៃវែងឯនោះបងប្អូនហើយគាត់ក៏មានប្រពន្ធកូនផងដែរបងប្អូនគឺគាត់មានប្រពន្ធនិងកូនម្នាក់នៅឯខេត្តតាកែវអញ្ចឹងបានន័យថាគាត់ឡើងមកភ្នំពេញដើម្បីប្រកបរបរជាអ្នករៀនអាចារ្យនេះគឺតែម្នាក់ឯងតែប៉ុណ្ណោះបងប្អូនជីវិតមួយត្រូវចិញ្ចឹមជីវិតខ្លួនឯងជាប្រចាំថ្ងៃផងក៏ដូចជាត្រូវផ្ញើទៅឲ្យប្រពន្ធនៅស្រុកផងបងប្អូនគឺមិនធម្មតាទេគាត់ពិតជាមានការតស៊ូខ្លាំងមែនទែនស្រុកកំណើតនៅខាងស្វាយអន្តរអូព្រៃវែងបាទខ្ញុំលើកឯវ៉ាន់ឡានមុននៅអូឡ িম্প ិកនេះចាំនេះយុមិនទេបងខ្ញុំឯង35 363ជាងហើយបាទខ្ញុំមានប្រពន្ធកូនមួយដែលជាកែវឆ្នាំនេះតែម្នាក់ឯងបាទមកពេញមកម្នាក់ឯងហ្នឹងហើយបើតែឯងទៅស្នាក់នៅណាបងស្រងខ្ញុំដេកយ៉ាងនៅមុខប្រដាន2បងប្រដាន2ហ៎បាទអូគេថាឃើញបងនៅម្ដុំសាលាបាទូចាខ្ញុំមកតែកែវដំបូងខ្ញុំដេកនៅមុខឡាបាទទូសូមបញ្ជាក់ផងដែរបងប្អូនលោកពូដែលជាអ្នករៀបចំនេះផងដែរគាត់ក៏បាននិយាយថាកាលពេលម្សិលមិញនេះគាត់គឺពិតជាត្រូវបានសមត្ថកិច្ចធ្វើការវាយទៅលើគាត់ពិតមែនគឺវាយជាច្រើនដៃបងប្អូនឃើញផ្ទាល់បងប្អូនគាត់គឺពិតជាគួរឲ្យអាណិតអាសូរមែនទែនឃើញតែស្នាមបែកនៅលើថ្ងាសរបស់គាត់គឺនៅមានដល់ឡើយទៅបងប្អូនគាត់ច្រើនដៃហើយបែកនេះដែរតែឡៃណាស់អូបែកនេះបាទអូនៅឈឺដល់ឡើយបាទមានត្រូវឡៃណាស់ទៀតអាយដឹកនាំពេកនងទៀតគាត់វាយដៃអាសមិញចឹងណាបងបាទបងឥឡូវឃើញអាទេវិញគេឲ្យវិញណាបាទគេឲ្យមកវិញស្មោះម៉ានតែខ្ញុំតែយកមិញមិញដែរបងខ្ញុំយកមិញពីនោះអស់ហ្នឹងបាទថ្ងៃនេះគេដំណើរទៅអស់នៅណាទីទៅនឹងគេដែរតែតែលេងលេងទេបងបាទដល់ដល់ណាដល់នឹងណាបាទតែមួយថ្ងៃរកចំណោមបានតែនេះទេបានមកហូបមកហូបនៅក្នុងនោះផងដែរបងប្អូនដោយឃើញពីរូបភាពដ៏គួរឲ្យអាណិតអាសូរនេះលោកវ៉ាងជីងចុងដែលជាប្អូនប្រុសបង្កើតរបស់តារាសម្ដែងកញ្ញាវ៉ាងស្រីណូបងប្អូនគាត់ក៏បានផ្ដល់នូវអំណោយមួយចំនួនជូនទៅកាន់លោកពូផងដែរដើម្បីឲ្យលោកពូអាចដោះតល់នៅក្នុងគ្រាលំបាករបស់ខ្លួនដែលកំពុងទទួលប្រទានផងដែរហើយក៏សូមជូនពរទៅដល់ម្ចាស់ជំនួយឲ្យគាត់ទទួលបានសុខភាពល្អក៏ដូចជាជោគជ័យនៅគ្រប់ភារកិច្ចផងដែរបងប្អូនតែឡៃណាស់អូបែងនេះណាបាទអូតែឈឺដល់ឡើយបាទមានត្រូវឡៃណាទៀតហើយឲ្យនឹងខ្នងទៅខ្នងទៀតគាត់គាត់វាយដៃតែមួយថ្ងៃរកចំណោមបានទៅនេះទេបានមកហូបមកហូបប
ានសួស្តីបងប្អូនយើងទាំងអស់គ្នាកាលពេលម្សិលមិញនេះថ្ងៃទី3ខែវិច្ឆិកា2022នៅលើបណ្ដាញសង្គមជាពិសេស Facebook TikTok ឃើញថាផ្ទុះនៅក្តីអាណិតអាសូរខ្លាំងមែនទែនទៅលើបរិមម្នាក់ដែលជាអ្នករើសចាយហើយគាត់ក៏ត្រូវបានសមត្ថកិច្ចធ្វើអំពើហិង្សាមួយចំនួនទៅលើគាត់ដូចជាវាទៅលើគាត់ឯជាដើមបណ្ដាលឲ្យវីដេអូនោះផងដែរត្រូវបានប្រជាពលរដ្ឋយើងបានថតជាប់នៅសកម្មភាពទាំងអស់នោះហើយក៏បានលើទៅបង្ហោះនៅលើបណ្ដាញសង្គមធ្វើឲ្យមហាជនដែលបានទស្សនាវីដេអូនោះមានក្តីអាណិតអាសូរជាពន់ពេកហើយអ្នកខ្លះក៏បានលើកឡើងក៏ដូចជាវិភាគវិញ្ញាណជាច្រើនតទៅទៅនឹងរឿងនេះផងដែរហើយយ៉ាងណាមិញឃើញថាប្រហែលម៉ោងក្រោយមកក៏ឃើញថាព័ត៌មានចុងក្រោយសមាជិកដែលបានប្រើអំពើហិង្សាទៅលើបរិសុទ្ធនោះផងដែរត្រូវបានថ្នាក់លើបាទបញ្ឈរឈ្មោះរយៈពេល6ខែក៏ដូចជាមានចំណាត់ការមួយចំនួនផងដែរទៅលើពួកគាត់ហើយយ៉ាងណាមិញនៅថ្ងៃនេះផងដែរបាទបងប្អូនទាំងអស់គ្នានៅថ្ងៃនេះផ្ទាល់តែម្ដងគឺថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2022នេះបរិសុទ្ធដែលជាអ្នករៀបចំនោះផងដែរក៏ត្រូវបានទទួលនៅរដ្ឋេសរញរបស់ខ្លួនរដ្ឋេសដែលយកទៅប្រកបរបរចិញ្ចឹមជីវិតជាប្រចាំថ្ងៃនេះផងដែរក៏ត្រូវបានសមាជិកបានប្រកល់ជូនវិញនេះគឺជាសកម្មភាពមួយចំនួនដែលយើងខ្ញុំបានព្យាយាមបងប្អូនគឺព្យាយាមមែនទែនជិះទៅរកគាត់ដោយសារតែឮដំណឹងថាគាត់បានស្នាក់នៅម្ដុំបាក់ទូកបងប្អូនទម្រាំទៅរកគាត់ឃើញបងប្អូនគឺពិតជាមានការតស៊ូខ្លាំងមែនទែនព្យាយាមរកមែនទែនបងប្អូនជិះជុំវិញសាលាបាក់ទូក២៣ជុំហើយក៏នៅតែមិនឃើញគាត់និយាយរួមទៅគឺនៅជុំវិញភ្នំពេញតែម្ដងបងប្អូនគឺគាត់ដើរចល័តតែម្ដងគាត់មិនមែននៅតែមួយកន្លែងទេបានថាមួយថ្ងៃមួយថ្ងៃដើម្បីជីវិតដើម្បីការតស៊ូដើម្បីប្រពះដើម្បីចិញ្ចឹមគ្រួសាររបស់ខ្លួនគាត់គឺពិតជាមានការតស៊ូនិងខិតខំខ្លាំងមែនទែនហើយនៅទីបំផុតបងប្អូនក៏រកគាត់ឃើញតែគាត់កំពុងតែដើររើសអាចារ្យប្រចាំថ្ងៃដូចជាគាត់ធ្វើកន្លងមកអញ្ចឹងដែរយើងក៏បានសាកសួរទៅគាត់មួយចំនួនផងដែរតាក់ទងទៅនឹងជីវិតជីវភាពប្រចាំថ្ងៃរបស់គាត់ឯជាបងប្អូនឃើញថាសម្ដីរបស់គាត់គឺពិតជាស្លូតនិងគួរឲ្យអាណិតខ្លាំងមែនទែនបងប្អូននៅពេលដែលបាននិយាយជាមួយគាត់គឺគាត់ពិតជាសុភាពគាត់ពិតជាគួរអាណិតនិងអាសូរខ្លាំងមែនទែនគាត់ក៏បានប្រាប់ផងដែរបងប្អូនគាត់ថាគាត់គឺមានស្រុកកំណើតនៅឯស្រុកស្វាយអន្តខាត់ព្រៃវែងឯនោះបងប្អូនហើយគាត់ក៏មានប្រពន្ធកូនផងដែរបងប្អូនគឺគាត់មានប្រពន្ធនិងកូនម្នាក់នៅឯខេត្តតកែវអញ្ចឹងបានន័យថាគាត់ឡើងមកភ្នំពេញដើម្បីប្រកបរបរជាអ្នករៀនចាយនេះគឺតែម្នាក់ឯងតែប៉ុណ្ណោះបងប្អូនជីវិតមួយត្រូវចិញ្ចឹមជីវិតខ្លួនឯងជាប្រចាំថ្ងៃផងក៏ដូចជាត្រូវផ្ញើទៅឲ្យប្រពន្ធនៅឯស្រុកផងបងប្អូនគឺមិនធម្មតាទេគាត់ពិតជាមានការតស៊ូខ្លាំងមែនទែនស្រុកកំណើតនៅខាងស្វាយអង្គរអូទៅវែងបាទខ្ញុំលើកឯវ៉ាន់ឡានមុននៅអូឡាំពិកនេះចាំនេះអាយុប៉ុន្មានទេបងខ្ញុំអាយុ35 36 30ជាងហើយបាទខ្ញុំមានប្រពន្ធកូនមួយនៅកែវឆ្នាំនេះនៅម្នាក់ឯងបាទមកពេញមកម្នាក់ឯងហ្នឹងហើយមកឯងគេស្នាក់នៅណាបងស្រងខ្ញុំដេកយ៉ាងនៅមុខក្រាន2ហ្នឹងក្រាន2បាទអូគេថាឃើញបងនៅម្ដុំសាលាបាទូចាខ្ញុំមកតកែវដំបូងខ្ញុំដេកនៅមុខលាបាក់ទូសូមបញ្ជាក់ផងដែរបងប្អូនលោកពូដែលជាអ្នករៀបចំនេះផងដែរគាត់ក៏បាននិយាយថាកាលពេលម្សិលមិញនេះគាត់គឺពិតជាត្រូវបានសមាជិកធ្វើការវាយទៅលើគាត់ពិតមែនគឺវាយជាច្រើនដៃបងប្អូនឃើញផ្ទាល់បងប្អូនគាត់គឺពិតជាគួរឲ្យអាណិតអាសូរមែនទែនឃើញតែស្នាមបែកនៅលើថ្ងៃរបស់គាត់គឺនៅមានតម្លៃទេបងប្អូនគាត់ច្រើនដៃថាបែកនេះដែរតែអីណាស់អូបែកមែនទេបាទអូនៅឈឺនៅឡើយបាទមានត្រូវឡើងណាទីនេះហើយនឹងខ្នងតែខ្នងទៀតគាត់គាត់វាយដៃអាសិនមិញចឹងណាបងណាបាទបងឥឡូវឃើញមានអទេសវិញគេឲ្យវិញណាបាទគេឲ្យមកវិញស្មោះម៉ាត់តែខ្ញុំទៅយកមិញមិញដែរបងទៅយកមិញពីនំអស់ហ្នឹងឯងបាទថ្ងៃនេះគេដំណើរទៅអស់នៅណាទៀតហ្នឹងជាដៃតែតែលេងលេងទេបងបាទដល់ដល់ណាដល់ហ្នឹងណាបាទតែមួយថ្ងៃរយចំណោបានម៉ាត់ទេនេះតែបានមកហូបមកហូបនៅក្នុងនោះផងដែរបងប្អូនដោយឃើញពីរូបភាពដ៏គួរឲ្យអាណិតអាសូរនេះលោកវ៉ាងជីងចុងដែលជាប្អូនប្រុសបង្កើតរបស់តារាសម្ដែងកញ្ញាវ៉ាងស្រីណូបងប្អូនគាត់ក៏បានផ្ដល់នូវអំណោយមួយចំនួនជូនទៅកាន់លោកពូផងដែរដើម្បីឲ្យលោកពូអាចដោះតល់នៅក្នុងគ្រាលំបាករបស់ខ្លួនដែលកំពុងទទួលប្រទះនេះផងដែរហើយក៏សូមជូនពរទៅដល់ម្ចាស់ជំនួយឲ្យគាត់ទទួលបានសុខភាពល្អក៏ដូចជាជោគជ័យនៅគ្រប់ភារកិច្ចផងដែរបងប្អូន